បងប្អូនមើលនេះអូយសាវម៉ាវសាវម៉ាវព្រៃហ៎បងប្អូនណាខ្លះស្គាល់នេះសាវម៉ាវព្រៃផ្លែច្រើនតែអត់ទាន់ដាក់អត់ទាន់មានសាច់ពេញសាច់ហូបបាននេះផ្កាផ្កាសាវម៉ាវព្រៃស្អាតបងប្អូនឃើញអត់ផ្កាសាវម៉ាវព្រៃស្អាតនេះផ្លែនេះនៅខ្ចីខ្ចីឯងនេះខ្ចីឯងនេះអត់ទាន់ពេញសាច់ចេញជានេះហ្នឹងប៉ិនប៉ិននេះអីនៅផេះផោះនេះ តន់ពេញសាច់ហងបើសវលលឿងលឿងរៀងលឿងទុំហ្នឹងពេញសាច់ហូបបានដល់ពេលហ្នឹងស្រៀងដូចផាសសិនដែរជូជូនេះនេះមានសាច់ប៉ុណ្នេះតែហូបបានទេនៅខ្ចីឆ្លែមឆ្លែមមិនផ្លែមទេតែបើទុំលឿងណាហើយសាច់ច្រើនដាក់សាច់ពេញហ្នឹងដូចរបៀបផាសសិនដែរសាច់អីអីហ្នឹងរសជាតិអីហ្នឹងជូជូហ្នឹងហើយរៀងពួកគ្រាប់ជីនេះកាលពីក្មេងចូលចិត្តបេះហូបដែរដើរលេងមួយ តាមព្រៃអីផ្លែសាម៉ៅព្រៃលហុងខ្វងអីណាបេះលេងនេះមើលសាក់ព្រក់នឹកខ្ចីឡើយឆិចឆិចឯងហើយនេះផ្កាសាម៉ៅស្អាតផ្លែច្រើនណាបងប្អូនបងប្អូនផ្លែច្រើនណា ខ្ញុំបេះញ៉ាំអស់ហើយ អឺទុំបេះញ៉ាំអស់ហើយអានេះសិតសាម៉ៅព្រៃផោះផោះពេញប៉ោះព្រៃក៏ឆ្ងាញ់ដែរផ្លោះផ្លោះដាច់ឆ្លែមឆ្លែមឆ្លែមនេះនៅខ្ចី អូខោ ចាំមកព្រៃមានបេះពោះព្រៃច្រើន នេះអើ